្រង់ក្រងរាជលើក្រុមទាំងអង្គហើយត្រង់គ្រប់ក្រងដោយក្តីសុចរិនត្រង់ក្រងរាជលើក្រុមទាំងអង្គហើយត្រង់ការពារដោយព្រះមន្ទូលត្រង់គ្រប់ក្រងរាជដោយអំណាចក្នុងសេរីល្អត្រង់គឺជាម្ចាស់សុចរិនត្រង់ក្រងរាជលើក្រុមទាំងអង្គហើយត្រង់ការពារដោយព្រះមន្ទូលត្រង់គ្រប់ក្រងរាជដោយអំណាចក្នុងសេរីល្អត្រង់គឺជាម្ចាស់ឋានសួគ៌នឹងផែនដីត្រង់ជាម្ចាស់លើទាំងអង្គ